សួស្តីបងប្អូនអ្នកចូលមកកាន់ Channel Mr. Me Blog ថ្ងៃនេះខ្ញុំសូមបង្ហាញតាក់ទងទៅនឹងវីដេអូឃ្លីបថ្មីមួយទៀតដែលតាក់ទងទៅនឹងការកែរូបតាម Adobe Lightroom Adobe Lightroom គឺជាកម្មវិធីមួយដែលអនុញ្ញាតឲ្យយើងកែរូបភាពដែលយើងគិតថារូបមិនស្អាតឬក៏ទេសភាពឬក៏យើងចង់កែពន្លឺកែពណ៌ខាងក្រោយ Banner កែរូបភាពទាំងស្រុងឲ្យមានភាពស្រស់ស្អាតគឺយើងកែតាម Adobe Lightroom Adobe Lightroom ជាទូទៅគឺយើងកែតាមកុំព្យូទ័រប៉ុន្តែដោយសារតែខ្ញុំមានទូរស័ព្ទហើយខ្ញុំចង់កែតាមទូរស័ព្ទគឺបងប្អូនមានទូរស័ព្ទមួយក៏យើងអាចកែរូបបានដែរតាម Adobe Lightroom អញ្ចឹងយើងចូលទៅ Adobe Lightroom មកយើងមានពាក្យថានេះសញ្ញាបូកខាងក្រោមខាងស្ដាំនោះពេលវាមកយើងទៅកន្លែងរូបភាពបាទក្នុងរូបភាពដែលយើងមានឧទាហរណ៍ថារូបដែលខ្ញុំត្រូវកែនេះរូបភាពដែលខ្ញុំត្រូវកែឥឡូវយើងមើលរូបហ្នឹងមើលទៅវាចង់និយាយថាវាណែពណ៌វិញហ្នឹងគឺក្រហមពេកអញ្ចឹងយើងចូលទៅសេរីរេយើងអាចកម្រិតនៃភាពសម៉ត់សខាងក្រោយក៏សសាច់នេះយើងមើលទៅឃើញនេះមើលយើងអាចសេរីមកបងប្អូនអានឹងយើងតេតតឹងទៅនឹងជំនីយើងតេតតឹងការមើលដែរណាយើងអាចសេរីចំណុចឡើងទៅថាវាសមសមអានឹងយើងមើលតាមនឹងទៅទីនេះវាវិញកុំឲ្យវាក្រហមពេកចូលកន្លែងនេះកន្លែងដោយរូបអង្គសាសេហ្នឹងយើងចូលវាមកយើងសេរីពលឺវាមកសរខ្មៅអីក្រហមពេកបាទយើងមើលទៅវាប៉ុណ្ណឹងអាចយើងគិតថាវាអាចទទួលយកបានហើយប៉ុណ្ណឹងយើងអាចថាទទួលយកបានអានឹងសរសៃលើបងប្អូនសរេលើខ្លួនឯងទៀតនេះវាមានហ្វង់ស៊ិនជាច្រើនដែលនៅដែលយើងអាចសរេវាបានណាយើងអាចសរេវាទៅដែលយើងគិតថាវាល្អអានេះតាក់ទង color យើងអាចកែនៅនឹងបានដែរពលឹកវាThank you.
ចឹងយើងមើលទៅថាវាប៉ុណ្ណឹងយើងអាចទទួលយកបានហើយកម្មវិធី Adobe Lightroom ហ្នឹងវាមានអត្ថប្រយោជន៍សំខាន់ជាច្រើនដែលធ្វើឲ្យយើងងាយស្រួលក្នុងការ edit រូបភាពរបស់យើងហើយយើងអាចsave វាទុកបានយើង import វាជា PDF ជា file PNG ហើយទំហំយើងអាចរើទំហំឲ្យធំទៅក៏យើងគ្រាន់ចុចតែពាក្យហ្នឹងទៅគឺ OK ហើយចុច import ហើយចុច grid ទាំងរូបភាពដែលយើងបានធ្វើមិញគឺ OK ជោគជ័យហើយ one photo import successfully ចឹងគឺជោគជ័យហើយរូបផ្សេងផ្សេងទៀតមិនថាថារូបនេះរូបសរុបខ្ញុំកែនេះរូបខ្ញុំកែដោយសារគាត់មានមុនធំចឹងទៅកែអត់ edit edit អត់ទៅចឹងប៉ុណ្ណឹងបានហើយសង្ឃឹមថាបងប្អូនអាចនឹង